ហេតុអីបានជាមហាជននឹងស្ដាប់ធัวអត់ពីរោះអញ្ចឹងបើធัวព្រះអង្គពីរោះជ្រែកដល់ខួរក្នុងឆ្អឹងព្រះអនន្តថាអញ្ចឹងហើយបានព្រះអង្គសួរមកវិញអនន្តស្មានតែធัวតថាគតនឹងគេងាយស្ដាប់ណាស់ទៅព្រះអង្គត្រាស់អញ្ចឹងបានព្រះអនន្តទូលសួរមកព្រះអង្គវិញថាធัวព្រះអង្គមិនងាយស្ដាប់ពិតមែនឬថាពិតមែនហើយអនន្តពីព្រោះសត្វលោកនឹងមួយអាសង្ខ័យកាប់មិនដែលបានឮពាក្យថាពុទ្ធឮពាក្យថាពធឮពាក្យថាប្រសង្ឃឮសូរតែទេរិឆានកថាផ្សេងផ្សេងហ្នឹងឧបនិស្ស័យវាសន្សំមកក្នុងពាក្យទេរិឆានកថាហ្នឹងណាពាក្យពោលដែលវាទៅតឹងតោះនឹងផ្លូវទៅព្រះនិព្វានហ្នឹងពាក្យឥតប្រយោជន៍ហ្នឹងពាក្យក្នុងលោកហ្នឹងហើយសន្សំមកអញ្ចឹងហើយដល់មកឮពធធ្វើម៉េចវាដូចជាយើងអត់ចេះបរិភោគចំណីស្រុកគេអីចឹងណានឹងឯងបតល់តែវឹកខាត់បតល់អប់រំបតល់តែទម្លាប់ចឹងទៅរបៀបអញ្ចឹងតែលឺសូខ្នន់ខ្នាញ់លឺសូបន្ទុះតោះលឺមិនចូលចិត្តមិនជ្រះថ្លាអញ្ចឹងទៅនឹងឯងចឹងចឹងបានថាយើងប្រមាណមិនបានទេក្នុងការដែលយើងបានមកជួបពុទ្ធធម៌ប្រសង្ឃវាគ្រាន់តែថាវាមិនអាចចេះតែបានសម្រេចមកចឹងព្រោះពុទ្ធបរិស័ទយើងមួយយ៉ាងវាខ្វះឧបនិស្ស័យនឹងឯងហើយម្យ៉ាងវាខ្វះការសែបគប់ខ្វះសេចក្តីយល់ដឹងសេចក្តីជ្រះថ្លាក្នុងបរតនត្រ័យអត់កើតមានអញ្ចឹងជួយរំលឹកទោះជាពុទ្ធបរិស័ទបងប្អូនកូនចៅខ្លះឬទៅមិនពេញចិត្តអីជាមួយនឹងការបូជាពុទ្ធពធប្រសង្ឃក៏ដោយប៉ុន្តែពធត្រូវរំលឹកអ្នកដែលមានឧបនិស្ស័យត្រូវតែរំលឹកថាញាប់ជើងញាប់ដៃក្នុងន័យដែលថាញាប់ជើងញាប់ដៃហ្នឹងគឺរូតរះគឺកុំឲ្យឆ្អែតឆ្អន់អីនៅក្នុងរឿងដែលយើងបានបូជាបរតនត្រ័យហ្នឹងនឹងឯងកុំគិតថាយើងធ្វើហើយកុំឲ្យគិតថាល្មមជីវិតនៅមានដរាបណាទទួលគ្នានឹងដង្ហើមចុងក្រោយឲ្យតែបានបូជាពុទ្ធបូជាពធបូជាប្រសង្ឃទៀតព្រោះក្នុងវត្តសង្សារនឹងសិតតែមួយអាសង្ខ័យកាប់មិនមែនមកសង្ខ័យឆ្នាំទេណាមួយអាសង្ខ័យផែនដីហ្នឹងឯងមិនបានឮពាក្យថាពុទ្ធមិនបានឮពាក្យថាពធមិនបានឮពាក្យថាប្រសង្ឃហ្នឹងក្នុងអត្ថកថាមលវៈដែលលើកអំពីការសន្ទនាព្រះអនន្តនិងព្រះរាមាពភាទីបំផុតដែលព្រះអង្គត្រាស់ថាណដ្ឋិរាគៈសមោអគិណដ្ឋិទោសៈសមោកិហោណដ្ឋិមោហៈសមង្ជាលៀងណដ្ឋិតណ្ហាសមានទីហ្នឹងមើលក្នុងអត្ថកថាហ្នឹងទាំងការសន្ទនាហ្នឹងមើលមើលដែលព្រះអង្គទ្រង់ប្រកាសចំពោះព្រះអនន្តហ្នឹងអញ្ចឹងហេតុអីបានជាមហាជននឹងស្ដាប់ធัวអត់ពីរោះអញ្ចឹងបើធัวព្រះអង្គពីរោះជ្រែកដល់ខួរក្នុងឆ្អឹងព្រះអនន្តថាអញ្ចឹងហើយបានព្រះអង្គសួរមកវិញអនន្តស្មានតែធัวតថាគតនឹងគេងាយស្ដាប់ណាស់ទៅព្រះអង្គត្រាស់អញ្ចឹងបានព្រះអនន្តទូលសួរមកព្រះអង្គវិញថាធัวព្រះអង្គមិនងាយស្ដាប់ពិតមែនឬថាពិតមែនហើយអនន្តពីព្រោះសត្វលោកនឹងមួយអាសង្ខ័យកាប់មិនដែលបានឮពាក្យថាពុទ្ធឮពាក្យថាពធឮពាក្យថាប្រសង្ឃឮសូរតែទេរិឆានកថាផ្សេងផ្សេងហ្នឹងឧបនិស្ស័យវាសន្សំមកក្នុងពាក្យទេរិឆានកថាហ្នឹងណាពាក្យពោលដែលវាទៅតឹងតោះនឹងផ្លូវទៅព្រះនិព្វានហ្នឹងពាក្យឥតប្រយោជន៍ហ្នឹងពាក្យក្នុងលោកហ្នឹងហើយសន្សំមកអញ្ចឹងហើយដល់មកឮពធធ្វើម៉េចវាដូចជាយើងអត់ចេះបរិភោគចំណីស្រុកគេអីចឹងណានឹងឯងបតល់តែវឹកខាត់បតល់អប់រំបតល់តែទម្លាប់ចឹងទៅរបៀបអញ្ចឹងតែឮសូខ្នន់ខ្នាញ់ឮសូបន្ទុះតោះឮមិនចូលចិត្តមិនជ្រះថ្លាអញ្ចឹងទៅ